ទស្សនាដើម្បីយក២000ដុល្លារភ្លាមៗកញ្ញាប៊ុនរដ្ឋាជើងខ្លាំងនៅខេត្តមកបោកដល់ភ្នំពេញយកមិត្តភក្តិដាក់ទុនទាញយកលុយអស់ជិត២ម៉ឺនដុល្លារបិទទូរស័ព្ទដាក់មេប្រូចរបូតទាំងឡានទឹកបរិសុទ្ធពលូស៊ីជាប្រភពនៃជីវិត បយូនតាមប្រភពពីម្ចាស់លុយបានឲ្យដឹងថាការរាប់អានមិត្តភ័ក្តិយូរឆ្នាំធ្វើឲ្យបាត់បង់មនុស្សមានបេះដូងដ៏កម្រណាពីព្រោះតែដុល្លារដោយសារការទុកចិត្តទួយកលានមកបញ្ចាំក៏មិនយកទុកដែរកាលពីថ្ងៃមុនខ្ចីលុយកញ្ញារូបនេះមកលងលោមម្ចាស់លុយទាំងទឹកក្តៅទឹកត្រជាក់ធ្វើយ៉ាងណាឲ្យតែបានលុយទោះធ្វើថោកទាបយ៉ាងណាក្តីរហូតដល់ថ្ងៃឯកភាពគ្នាឲ្យខ្ចីលុយនៅថ្ងៃទី2ខែកក្កដាឆ្នាំ2022ជាតំណាក់ កាលទោះបីគ្មានលុយគ្រប់ក៏ដោយបុគ្គលបនរដ្ឋានេះខិតខំព្យាយាមធ្វើយ៉ាងណាឲ្យខ្ចីលុយគ្រប់ចំនួន20,000តែម្ចាស់លុយមានលុយត្រឹមតែ10,000 ពីពាន់ដុល្លារប៉ុណ្ណោះទាំងក្នុងកុងនិងលុយក្រៅប្រភពបានបន្តទៀតថាបុគ្គលបនរដ្ឋាប្រើល្បិចយកឡានព្រោះស្លាកលេខ ប៊ីអកៅសបីប៉ែសមួយសូមបងប្អូនជួយប្រាប់ផងបើឃើញប្រភេទឡានខាងលើបែបនេះជាវៀងកំឲ្យដើរតែបោកគេដទៃទៀតសូមបញ្ជាក់ថាកញ្ញាបនរដ្ឋាកើតនៅថ្ងៃទី13ខែមករាឆ្នាំ1961មានកម្ពស់1ម៉ែត្រ56ជាអ្នករស់នៅភូមិស្ទឹងកំបត់ឃុំអង្គរបរីស្រុកអង្គរបរីខេត្តតាកែវបើបងប្អូនឬសមាជិកណាបានស្គាល់ឬមានដំណឹងថាបុគ្គល បនរដ្ឋានេះនៅទីណាសូមផ្ដល់ដំណឹងឬខលមកលេខ085 73 39 38លោកអ្នកនឹងទទួលរង្វាន់2000ដុល្លារភ្លាមៗព័ត៌មានលម្អិតសូមតាក់ទង KLIT&M ទឹកបរិសុទ្ធពលូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធពលូស៊ីជាប្រភពទឹកធម្មជាតិសុទ្ធ 100% ពិសាទឹកបរិសុទ្ធពលូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នក សូមពិសារទឹកបរិសុទ្ធប្លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ